ខ្ញុំប្រាប់ទៅបងប្អូនសូមស្វាគមន៍មកកាន់ Channel ស្លកតើយដែលជា Channel ចែករំលែកអំពីគន្លឹះក្នុងការធ្វើម្ហូបอาหารនៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបធ្វើស្បែកជ្រ وق បំពងចាគ្រឿងផ្សំគឺមានតែស្បែកជ្រ وق ហើយនិងខ្លាញ់ជ្រ وق តែប៉ុណ្ណោះມັນមានអ្វីជាស្មុកស្មានច្រើនណូទេចានេះគឺជាស្បែកជ្រ وق និងខ្លាញ់ជ្រ وق ដែលនាងខ្ញុំទិញមកពីផ្សារចំនួន2គីឡូក្រាមគឺនាងខ្ញុំច្រើសរើសទិញស្បែកជ្រ وق ដោយជាប់មានខ្លាញ់ ដោយជ្រើសរើសយកកន្លែងខ្លាញ់ខ្នងនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាការធ្វើស្បែកជ ్రు បបំពងនៅពេលនេះគឺជាប្រភេទស្បែកជ ్రు បបំពងដែលយកទៅធ្វើជាម្ហូបអាហារដោយជាស្ងោចាប់ឆាយឬក៏ឆាចាប់ឆាយជាដើមដោយសារតែចិត្តដល់រដូវសែនចិនតើនាងខ្ញុំសម្រាប់ចាត់បង្ហាញពីរបៀបធ្វើស្បែកជ ్రు បបំពងដោយខ្លួនឯងនឹងជូនបងប្អូន បើសិនជាបងប្អូនទិញស្បែកជ្រូកនិងខ្លាញ់ជ្រូកមកពីផ្សារដោយមានបន្ទះធំៗដោយរបរនេះខ្ញុំទិញនៅពេលនេះបងប្អូនអាចកាត់ជាដុំតូចៗដោយនឹងខ្ញុំបង្ហាញបន្ទាប់មកយើងគួរតែកោសសម្អាតរោមឲ្យជ្រះឲ្យអស់វាច្រើនរោមជုပ်ជារោមពណ៌សបើសិនជាយើងមើលនឹងភ្នែកគឺមើលមិនងាយអស់ទេដូច្នេះយើងអាច យុកដែលយើងស្ទៀបស្ទៀបបើប៉ះកន្លែងណាដែលរៀងស្អាស្អាយើងអាចយកឡាមទៅកោសកន្លែងហ្នឹងរបបដែលយើងធ្វើញ៉ាំខ្លួនឯងគឺយើងត្រូវតែធ្វើឲ្យស្អាតហើយមានអនាម័យបំផុតបើមិនជាយើងទិញគេយើងមិនដឹងថាគេផល្លុតឬក៏ធ្វើបែបណានោះទេស្បៃជ្រូកនឹងខ្លាញ់ជ្រូកចំនួន2គីឡូក្រាមដែរនេះខ្ញុំធ្វើបង្ហាញជូនបងប្អូននៅពេលនេះនៅពេលដែលធ្វើរួចបានស្បៃជ្រូកបំព ོང་ គឺបានប្រមាណច្រើនគោសំដែរ ជាចំនួនប៉ុណ្្នឹងគឺសំលមសម្រាប់បងប្អូនដែលមានគ្រូសាសមាជិកគ្នាតិចស្បែកជ្រូកនិងខ្លាញ់ជ្រូកដែលនេះខ្ញុំបានកាត់ដុំៗឲ្យនឹងកោរោមស្អាតរួចហើយគឺនេះខ្ញុំយកទៅលាងជម្រះនឹងទឹកការធ្វើបែបនេះគឺដើម្បីលាងជម្រះស្បែកជ្រូកហើយនិងខ្លាញ់ជ្រូករបស់យើងឲ្យបានល្អគឺការកោរោមជ្រូកនៅពេលដែលយើងកោអាចមានរោមជ្រូកនឹងជាប់នឹងខ្លាញ់ជ្រូក ដូចនេះនៅពេលដែលយើងលាងគឺយើងត្រូវតែលាងជ្រម្េះឲ្យស្អាតខ្លាញ់ជ ్రు ងនៅពេលដែលលាងរួចហើយគឺយើងត្រូវតែដាក់សម្រោះឲ្យស្រស់ទឹកជាមុនសិនមុននឹងយកទៅជាក្លាញ់នៅពេលដែលជាក្លាញ់ជ្រុបបើមិនជាបងប្អូនជាអត់អស់ទេយើងអាចទុកវាខ្លះៗក៏បានដែរយើងអាចជាក្លាញ់ជ្រម្េះម្ដងទៀតនៅពេលដែលយើងស្ងោស្បែកជ្រុបឈិញរួចពីព្រោះការជាក្លាញ់ជ្រុបឆៅពិបាកជាងការដែលយើងជាក្លាញ់ជ្រុបដែលឈិញរួចហើយ បងប្អូនច្បាស់ជិះឆ្ងល់ហើយមែនទេថាហេតុអីបានជាញៀនខ្ញុំជ្រើសរើសយកស្បែកជ្រូកដែលជាប់ក្លាញ់យកមកធ្វើនៅពេលនេះតាមប៉ុតទៅដំឡៃដែលស្បែកជ្រូកដែលគេជាក្លាញ់ស្អាតហើយនិងស្បែកជ្រូកមានជាប់ក្លាញ់គឺដំឡៃខុសគ្នាតែ1000រៀលប៉ុណ្ណោះក្នុង1គីឡូការដែលញៀនខ្ញុំជ្រើសរើសយកស្បែកជ្រូកដែលមានជាប់និងក្លាញ់យកមកប្រការនៅពេលនេះទី1គឺញៀនខ្ញុំទទួលបានស្បែកជ្រូកទី2គឺញៀនខ្ញុំអាចបាន ខ <tiets> ្លាញ <-leton>, <scale entirely park Saiyori rin> <sharp> ់ជ្រូកដោយយកខ្លាញ់ជ្រូកនោះយកមកបំពងស្បែកជ្រូកដោយនឹងខ្ញុំមិនបាច់ប្រើប្រេងឆាដើម្បីបំពងស្បែកជ្រូកចំពោះបងប្អូនដែលតមខ្លាញ់ឬក៏មិនចូលចិត្តញ៉ាំខ្លាញ់បងប្អូនអាចប្រើប្រេងឆាក៏បានដូចនេះនៅពេលដែលបងប្អូនទិញស្បែកជ្រូកបងប្អូនអាចជើសរើសយកតែស្បែកជ្រូកបានហើយដោយមិនបាច់យកជាប់ខ្លាញ់ដោយនឹងខ្ញុំនោះទេចំណែកឯខ្លាញ់គឺនឹងខ្ញុំហັນជាដុំតូចៗដើម្បីយកទៅចំហៀវ ស្បែកជ្រុកដែលនេះខ្ញុំបានជាយកខ្លាញ់រុយហើយគឺនេះខ្ញុំយកទៅស្ងោនឹងទឹកដំពុះចំនួន10នាទីជាមុនសិនគឺយើងត្រូវតែស្ងោស្បែកជ្រុកនោះឲ្យជាអិនជាមុនសិនចាស្បែកជ្រុករបស់នេះខ្ញុំនៅពេលនេះគឺជាអិនហើយនេះខ្ញុំស្រង់ចិញ្ចင်းបន្ទាប់មកយកស្បែកជ្រុកដែលបានជាអិននោះយកទៅលាងនឹងទឹកត្រជាក់ក្រោយពីលាងទឹកត្រជាក់រួចហើយនេះខ្ញុំដាក់ស្បែកជ្រុកនោះសម្រាប់ឲ្យស្រស់ទឹកជាមុនសិន ចំពោះបងប្អូនដែលមិនធ្លាប់បាន Subscribe ដល់ Channel របស់នាងខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចែកសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Channel របស់នាងខ្ញុំចា៎ក្រោយពេលដែលស្បែកជ ్రు បដែលយើងស្ងោជាអិនឲ្យយើងទុកសម្រាប់ឲ្យស្រស់ទឹករួយគឺនាងខ្ញុំចាប់ដើមជាខ្លាញ់ម្ដងទៀតចេញចា៎ដូចបងប្អូនឃើញស្រាប់ហើយស្បែកជ ్రు បដែលយើងស្ងោជាអិនរួយ នៅពេលដែលយើងជាយកខ្លាញ់គឺងាយស្រួលជាងស្បែកជ្រុកដែរនៅឆៅកន្លែងនេះគឺជាកន្លែងដែលយើងជាជំរះខ្លាញ់ជ្រុកចេញពីស្បែកជ្រុកបានយ៉ាងស្អាតបើមិនជិយើងទាញស្បែកជ្រុកបំពុងពីផ្សាគឺមានពី3ប្រភេទពី3ជំរើសសម្រាប់ឲ្យយើងជ្រើសរើសយើងមិនដឹងថាប្រភេទណាល្អហើយគេបំពុងឲ្យប្រើខ្លាញ់ប្រភេទណានោះទេ ស្បែកជ ్రు កដែលបានជាស្អាតរួយហើយគឺនេះខ្ញុំចាប់ដើមត្រៀមយកទៅហាលថ្ងៃនេះខ្ញុំប្រើខ្សែខ្សែហ្នឹងគេហៅថាខ្សែរូតសម្រាប់ចងខ្សែភ្លើងនេះខ្ញុំអាចប្រើហើយនៅពេលដែលស្បែកជ ్రు កស្ងួតនឹងខ្ញុំអាចកាត់ខ្សែហ្នឹងរូតអាចទុកប្រើម្ដងទៀតបានបើមិននិយាយបងប្អូនមិនមានទេយើងអាចប្រើជាខ្សែយើងឬក៏ខ្សែលីឡុងធម្មតាក៏បានដែរ ដោយនាងខ្ញុំដាក់ចងវាជាមួយនឹងតពក់ភួខ្ោអាវបងប្អូនអាចឆ្នៃដោយខ្លួនឯងទៅតាមសម្ភារៈដែលបងប្អូនមាននៅក្នុងផ្ទះរួយហើយគឺនាងខ្ញុំយកស្បែកជ្រូកនោះទៅហា ල් ថ្ងៃចានេះគឺជាថ្ងៃទី2នៃការហា ල් ស្បែកជ្រូករបស់នាងខ្ញុំឃើញថាស្បែកជ្រូកបានស្ងួតល្អមែនតែននៅពេលដែលស្បែកជ្រូកស្ងួតរួយហើយគឺយើងសាយកមករួយកាត់ចំណងខ្សែចាញ់ ជាខ្សែរូតនេះគឺនៅពេលដែលនេះខ្ញុំកាត់រូតឲ្យនឹងខ្ញុំហូតតក្បាលវាមករូតយើងនៅសខ្សែរូតនឹងបន្តទៀតអាចយកទៅប្រកាចងអ្វីៗផ្សេងទៀតបានស្បែកជ ్రు កនេះបងប្អូនអាចត្រៀមធ្វើពីឡើងទៅបាននៅពេលដែលយើងធ្វើរូតហើយយើងអាចរក្សាឬក៏ кла សេទុកនៅក្នុងទូតកកគឺរក្សាទុកបានយូរថ្ងៃមិនងាយខូចនោះទេ នៅពេលដែលយើងសែនចិនគឺសុមលមយើងអាចមានស្បែកជ្រូកដែលយើងធ្វើដោយខ្លួនឯងសម្រាប់យកទៅស្លដើម្បីសែនចិនបានចាស្បែកជ្រូកដែលយើងកាត់ចំណងរួចហើយយើងទុកមួយនៅលើសិនចំហៀនបន្ទាប់គឺអ្នកខ្ញុំចាប់ដើមចំឬក៏បំពងខ្លាញ់ដើម្បីយកខ្លាញ់នោះមកបំពងស្បែកជ្រូកនៅពេលដែលជំហៀវខ្លាញ់ជ្រូកគឺយើងត្រូវតែបើកភ្លើងតិចៗបងប្អូនក៏បើកខ្លាំងអីគេអាច ណាំតូខ្លាញ់ជ្រូកយើងជំហាវរហូតតាល់តែខ្លាញ់ជ្រូកឬកាកខ្លាញ់នឹងឡើងក្រហមស្រួយល្អទៅយើងស្រង់ចាញ់នៅពេលដែលបំពងឬក៏ចំហាវកាកខ្លាញ់នឹងបងប្អូនអាចដាក់អំបិលបន្តិចនៅក្នុងស្ទះដើម្បីឲ្យកាកខ្លាញ់របស់យើងនឹងមានជាតិប្រៃប្រៃបន្តិចក៏បានដែរពីព្រោះអ្នកខ្លះគាត់អាចយកកាកខ្លាញ់នឹងទៅញ៉ាំជាមួយនឹងបាយឬក៏ញ៉ាំលេង បងសន្ជិបបងប្អូនញ៉ាំកាកខ្លាញ់ជាមួយនឹងបាយនៅពេលដែលញ៉ាំបាយរួចហើយបងប្អូនត្រូវតែញ៉ាំទឹកតែចត់ឬក៏តែក្តៅដោយហាន់បន្ទះកូចឆ្មាស្ដើងស្ដើងដាក់ទឹកត្រាំនៅក្នុងទឹកការធ្វើបែបនេះគឺដើម្បីកាត់ជាតិខ្លាញ់ពីក្នុងខ្លួនរបស់យើងដោយសារកាកខ្លាញ់ជ្រ وق នោះនៅពេលដែលចំហៀវរួចថ្មីថ្មីគឺស្រួយស្រួយហើយឆ្ងុយអ្នកណាក៏ចូលចិត្តញ៉ាំដែរគ្រប់វ័យទាំងក្មេងទាំងចាស់យើងពិបាកនឹងទ្រាំ តតូលទានដូច្នេះនៅពេលដែលញ៉ាំរួយហើយបងប្អូនត្រូវតែរုပ်វិធីដើម្បីបង្កាត់ជាតិខ្លាញ់ចេញពីក្នុងខ្លួនរបស់យើងចានៅពេលដែលស្រង់កាក់ខ្លាញ់រួយហើយគឺយើងអាចដាក់ស្បែកជ្រុកដែលយើងຫາស្ងួតនោះបំពងនៅក្នុងផ្ទះខ្លាញ់របស់យើងតែម្ដងដោយរូបភាពដែលអ្នកខ្ញុំបានបង្ហាញលេខទី1នឹងហើយយើងត្រូវតែដាក់បំពងរហូតតាល់តែស្បែកជ្រុកស្ងួតរបស់យើងនោះពងសប់ គ្រប់កន្លែងតើបយើងស្រង់ចេញចា៎បងប្អូនឃើញនេះគឺការធ្វើស្បែកជរូបអំពងដោយខ្លួនឯងគឺងាយស្រួលមែនតើយើងគ្រាន់តែចំណាយពេលប្រហែលតែ2ថ្ងៃប៉ុណ្ណោះគឺយើងទទួលបានស្បែកជរូបអំពងដែលយើងធ្វើដោយខ្លួនឯងដោយមានសុខភាពនិងអនាម័យល្អបំផុតក្រៅពេលដែលបងប្អូនបានទស្សនាវីដេអូពីរបៀបធ្វើស្បែកជរូបអំពងដែលអ្នកខ្ញុំបង្ហាញជូនបងប្អូននៅពេលនេះរួចហើយ បងប្អូនគួរតែសាល់បងធ្វើដែលខ្លួនឯងសាកមើលជាពិសេសគឺនៅពេលដែលរដូវបន្តចូលឆ្នាំចិនហ្នឹងជិតមកដល់អ្នកខ្ញុំសង្ឃឹមថាបងប្អូនអាចទទួលបាននៅចំណេះដឹងបន្តិចបន្តួចពីវីដេអូរបស់អ្នកខ្ញុំដែលបានបង្ហាញនៅពេលនេះចា៎អ្នកខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាបើសិនជាបងប្អូនធ្វើស្បែកជ ్రు កស្ងួតហើយមិនតន់ចាំបំពងនៅឡើយបងប្អូនអាចຕົកទាំងស្បែកជ ్రు កស្ងួតហ្នឹងក៏បានដែរ នៅពេលដែលយើងចិត្តដល់ប្រើការចាំយើងយកស្បែកជ ్రు កស្ងួតនោះមកបំពងថ្មីៗក៏បានដែរចំពោះបងប្អូនដែលបានចូលមើលវីដេអូរបស់នាងខ្ញុំរួចហើយបន្តែបងប្អូនមិនធ្លាប់បានចុច subscribe <laughs> ដល់ channel របស់នាងខ្ញុំនៅឡើយដូច្នេះសូមបងប្អូនជួយចុច subscribe <laughs> និងចុចសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel <laughs> នាងខ្ញុំជាពិសេសនៅពេលដែលនាងខ្ញុំផុសនៅវីដេអូថ្មីៗចូលនៅក្នុងបណ្ដាញ YouTube នេះ នៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលា